កម្ពុជាណាល់ប្រដាល់គុនខ្មែរគុនខ្មែរជាសិល្បៈនៃការតស៊ូរបស់ខ្មែរតាំងពីបុរាណកាលមកទឹកពិសាកម្ពុជាប្រមូលផ្ដុំកីឡាករពន្លកថ្មីវ័យក្មេងជាទំពាំងស្នងឫស្សីរក្សាមរតកគុនខ្មែរឲ្យស្ថិតស្ថេរគង់វង្សទឹកពិសាកម្ពុជាបណ្ដុះថ្នាលគុនខ្មែរបន្តវេនឆ្ពោះទៅសកលលោកថ្ងៃសៅរ៍ទី4ខែកក្កដាឆ្នាំ2026គូថ្នាលគុណភាពមិត្តភាពអន្តរជាតិអ្នកលេងរន្ទះជើងគ្មានមេត្តាសុភាពចេស្តាបាជាមួយខំភីសសាក់ស៊ីតមកពីប្រទេសឡាវអ្នកលេងកណ្ដាប់ដៃចំនួនថ្មីរិទ្ធទេវទត្តបាជាមួយអ៊ីលីយ៉ាមកពីប្រទេសអ៊ីរ៉ង់កូននាគជំទង់បុកអាប៉យបាជាមួយតុនកាណាហ្គាជីមមកពីប្រទេសឡាវកូនខ្លាចង្កូមប្រាក់ខូនសម្បត្តិបាជាមួយភេទដនមឿងណាហ្គាជីមមកពីប្រទេសឡាវគូថ្នាលគុណភាពមិត្តភាពជាទួមរ៉ូសាលីបាជាមួយភពចន្ទ្រាខូនវ៉ាន់ដេតបាជាមួយតយសីហាពេជ្រចំរៀងបាជាមួយសុកជាអាស្បេះខូនច័ន្ទណែនបាជាមួយមឿនចន្ទធូសូមចូលរួមទស្សនាឲ្យបានច្រើនកុះកនៅបរិវេណស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ព្រែកកំពឹសហើយក៏មានការផ្សាយផ្ទាល់ពិសេសនៅលើទូរទស្សន៍ប៉ុស្តិ៍លេខ5តាម App YouTube និង Facebook ប៉ុស្តិ៍លេខ5និងនៅលើទំព័រ Facebook Page ផ្លូវការរបស់ទឹកពិសាកម្ពុជាផ្សាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង7យប់តទៅនាំមកជូនដាច់មកដោយ ខ្ញុំគឺកម្ពុជា ហើយខ្ញុំគឺទឹកពិសាកម្ពុជា។